ជាដំបូងអនុញ្ញាតគោរពជម្រាបសួរដល់អស់លោកបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម Facebook YouTube បាទថ្ងៃនេះស្វាគមន៍មកដល់ទៀតហើយមកកាន់ Channel របស់ខ្ញុំ For C Band ក៏ដូចជា Page បងដល់បណ្ដាថ្ងៃនេះខ្ញុំនឹងនាំបទចម្រៀងល្អៗមកកាន់ជជួរនៅលោកបងប្អូនឲ្យបានរៀនលេងកំសាន្តតាមរយៈសភៅ Not Playing ងាយស្រួលរបស់ខ្ញុំផងដែរអញ្ចឹងជាដំបូងសូមអនុញ្ញាតតាមណែនាំពីសភៅរបស់យើងបាទថ្ងៃនេះខ្ញុំមានសភៅមួយទៀតហើយគឺសភៅភាគទី11បាទហើយយើងបានចងក្រងអញ្ចឹងបងប្អូនណាដែលគាត់ត្រូវការសិភៅយកទៅរៀនលេងបទសង់ទីម៉ងបាទបទសង់ទីម៉ងបទឆ្នាំឆ្លើយបាត់អីបងប្អូនទាំងគ្នាអាចរើសរើសភាគ11នេះផងដែរមានភាពងាយស្រួលក្នុងការដែលបងប្អូនទាំងគ្នាយកទៅរៀនលេងបាទតើងាយស្រួលយ៉ាងម៉េចបាទសម្រាប់បងប្អូនដែលគាត់ស្ទើរណាត់លេងគាត់អាចយកសិភៅនឹងទៅលេងបានពីព្រោះនៅខាងក្រោមមាន ABC ងាយស្រួលក្នុងការដែលយើងរៀនជំនួយយើងក្នុងការចាប់បទចម្រៀងបងប្អូនដែលអត់សិលចេះណាត់ play ឬក៏អត់ចេះណាត់ play បងប្អូនក៏អាចមើលសភៅនឹងបានដែរសម្រាប់អ្នករៀនទៅព្រោះប៉ុន្តែបងប្អូនទាំងគ្នាត្រូវការស្គាល់សញ្ញាត្រឡប់ស៊ីផ្សេងមុនពេលដែលបងប្អូនទាំងគ្នាចាប់ដើមលេងសភៅនេះផងដែរហើយសភៅនេះបើបងប្អូនចេះ scale ចេះអាករហើយគឺមិនសូវពិបាកក្នុងការលេងប្រហែលទេអូខេអញ្ចឹងបងប្អូនតែត្រូវការសភៅនេះក្នុងនិងក្រៅប្រទេសយើងអាចផ្ញើជូនបានទាំងអស់ផងដែរឲ្យតែតេតុមកកាន់យើងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែដែលខ្ញុំដាក់ខាងលើហើយនឹង Facebook របស់ខ្ញុំដែលដាក់នៅខាងលើហើយនឹងបាទ Telegram របស់យើងផងដែរអញ្ចឹងខែនេះយើងនឹងរៀនបទចម្រៀងមួយបទចំណងជើងថារសស្នេហ៍ឧត្តមដែលបងប្អូនតែងហៅថាដើមត្រែងយល់បាទដោយសារគេច្រៀងដើមត្រែងយល់អញ្ចឹងចំណងជើងនឹងគឺរសស្នេហ៍ឧត្តមជារៀងដោយលោកតាស៊ិនស៊ីសមុទ្រនិងរស់ស្រីស្រធាអញ្ចឹងកុំអកពីយូបទនេះគឺមានមេម៉លមួយគឺយើងដឹងថាតង់ហ្វាបាទដោយសារមានមេម៉លមួយអញ្ចឹងបងប្អូនទាំងគ្នាកុំអកពីយូយើងរត់ស្កេលហ្វាទៅគណៈយើងដឹងថាស្កេលតង់ហ្វាហើយយើងរត់ស្កេលហ្វាមានហ្វាសល់ឡាស៊ីស៊ីនេះគឺស៊ីហ្វ្លាតស៊ីមីម៉លដូរេមីហ្វាហើយទៅក្រោយវិញណាអញ្ចឹងយើងរត់ចុះរត់ឡើងសូមចងចាំ scale fa គឺ melody របស់គេគឺស្ថិតនៅក្នុង scale fa ហ្នឹងឯងគឺមាន level 1បាទអូខេសម្រាប់អាករបស់វាវិញខ្ញុំណែនាំអាករទាំងអស់របស់តង់ fa មានអាកររ fa យើងចាប់ត្រឡប់មក fa ហើយបន្តមកទៀតគឺ sol minor ហើយបន្តមកទៀតគឺ la minor ហើយបន្តមកទៀតគឺ c bemol c flat ហើយបន្តមកទៀតគឺ do ហើយនឹងមាន do 7មួយដែរហើយនឹង re minor អូខេខ្ញុំរំលឹកម្ដងទៀតមាន fa មាន sol minor មាន la minor មាន c bemol c flat មាន do ហើយមាន do 7ហើយនឹងមាន re minor បាទអញ្ចឹងនេះគឺជាបាទបទចម្រៀងអាករនៅក្នុងបទចម្រៀងតង់ហ្វានេះផងដែរសម្រាប់អង្ត្រូរបស់គេខ្ញុំមកថាទៅយូរជាងអង្ត្រូរគឺចេញពីក្របដូដូដូឡាណាដូស៊ីស៊ីឡាសុលសុលហ្វាមីមីដូហ្វាខ្ញុំលេងអង្ត្រូរម្ដងទៀតយឺតហើយចាប់ដើមចម្រៀងទី1ដើមត្រែងដូដូឡាដូដូឡាដូឡាសុលហ្វាសុលប៉ាវិញឡាឡាដូដូម្ដងទៀតដូដូឡាដូដូឡាដូឡាសុលហ្វាសុលឡាឡាដូដូហ្វារេដូរេហ្វារេហ្វាសុលឡាដូចុះទី2ណាឡាសុលហ្វារេដូហ្វាហើយយើងទៅបន្តណាសងអេរេfa re do re fa re do re fa re
លរេចោលទៅទី3ណាដូដូឡាដូដូឡាដូឡាសំហ្វាសំឡាឡាដូដូហ្វារេដូរេហ្វារេហ្វាសំឡាដូឡាសំហ្វារេដូហ្វាហើយដល់ពេលដែលយើងលេងភ្លេងចោលគឺលេងភ្លេងចោលគឺលេងទី2ណាលេងដោយឧបករណ៍ mandolin ហើយកន្លែង outro កន្លែង outro របស់គេគឺ do do la ហើយ outro ចាំអូខេមើលថាគេប៉ុណ្ណឹងឯងបាត់ហ្នឹងគឺមានប៉ុណ្ណឹងឯងគឺចប់ហើយអញ្ចឹងបងប្អូនទាំងគ្នាជាបានប៉ុណ្ណឹងបងប្អូនដាក់តែចង្វាក់មកបងប្អូនទាំងគ្នាអាចលេងបានអញ្ចឹងបងប្អូនសូមឲ្យខាត់ទៅយូរដាក់ចង្វាក់ Bolero Tempo 94ប៉ុន្តែនៅខ្ញុំអត់លេង94ទេខ្ញុំលេងតែ82ដើម្បីកុំឲ្យលឿនពេកបងដែរអញ្ចឹងបើអាកោបើ Single Start ហើយឧបករណ៍ដែលយើងត្រូវលេងមកដំបូងគឺ Clarinet Clarinet វាស្ដៀងខ្លុយដែរមានន័យថាអូខេនឹងឧបករណ៍ Clarinet ណាโอเคអញ្ចឹងយើងទៅជាមួយនឹងគ្នាហើយដល់ពេលដែលចូលច្រៀងយើងអាចប្រើឧបករណ៍នេះបាទហើយលេងភ្លេងចោលគឺមកនៅលីនណាអូខេឥឡូវយើងទៅជាមួយគ្នាកុំខាត់ពេលយូរThank you.
អូខេបាទសម្រាប់បទរស់ស្នើឧត្តមឬក៏ដើមត្រែងចូលនេះមានតែប៉ុណ្ណឹងបាទបងប្អូនទាំងអស់គ្នាបាទត្រូវការសិក្សាយកសៀវភៅទៅសិក្សាបន្ថែមបងប្អូនទាំងគ្នាអាចទៅមកខ្ញុំបានតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែនេះផងដែរអរគុណសម្រាប់ការទស្សនាវីដេអូនេះទៅចប់សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តសូមចុច Like ចុច Subscribe វីដេអូនេះមិននេះមកអុយផងដែរអញ្ចឹងជួបគ្នាវីដេអូក្រោយបន្ថែមទៀតសូមអរគុណសូមជម្រាបលា